រៀនអត់ធន់ចំពោះការលំបាក រៀនអត់ធ្មត់ចំពោះពាក្យសម្ដីគេ រៀនអត់ឱនចំពោះទោសកំហុសទាំងឡាយ អ្នកនឹងក្លាយជាមនុស្សរឹងមាំ។ មិនតបតទាំងកំហឹងជាជ័យជំនះដ៏ធំធេង គឺឈ្នះសេចក្តីក្រោធក្នុងចិត្តអ្នក ចិត្តអ្នកមិនក្តៅក្រហាយ អ្នកមិនបានសាងកំហុស អ្នកក៏បានជៀសផុតពីពាវរាទាំងឡាយ។ អុចអាលឲ្យគេឆ្លោះគ្នា បាបខ្លាំងផង ហើយមានកម្មពៀទៀត កើតជាតិណាណាបែកបាក់កូនចៅ រស់នៅមិនសុខទេ។ ពេលនិយាយស្ដីឲ្យចេះគិតក្រែងចិត្តគេខ្លះផង វាចាមិនល្អនាំឲ្យមានបាបកម្មពាវរា កើតជាតិមុខជាតិក្រោយ សម្បូរសត្រូវខ្សត់មិត្ត។ មនុស្សមិនល្អគ្រប់10ទេ រៀនមើលចំណុចល្អគេខ្លះផង រៀនផ្ដល់តម្លៃនិងសេចក្តីថ្លៃថ្នូរដល់អ្នកដទៃ ទើបរស់នៅជាមួយគ្នាបានសុខ។